ាណមស្ការបែបគុំលំចក្រងណាសូមលើកឧទាហរណ៍មួយដែលនៅក្នុងលោភៈឌួងទី7ហ្នឹងលំចក្រងថ្ងៃមួយហ្នឹងនាងខ្ញុំទៅផ្សារទិញអាវមួយលំចក្រងដល់ពេកហ្នឹងឃើញអាវស្អាតក៏ទិញមួយទៅដើរលេងទុកសម្រាប់ដើរលេងត្រាប់តែមកលោសាកមើលអញ្ចឹងកូនកូនកណាហ្នឹងថាម៉ាក់ពេលអាយហ្នឹងសមតែកណាមើលខ្លួនឯងទៅអាយហ្នឹងវាអត់សូវស្អាតទេតែកណាអត់មាត់ទេហ្នឹងនៅក្នុងចិត្តកណាហ្នឹងថាអាយហ្នឹងវាសាមញ្ញពេកលំចាស់គ្រូខ្ញុំមកបញ្ចិតអត់កណាដូចមើលទៅធម្មតាព្រោះអាយហ្នឹងវាសាមញ្ញលំចាស់គ្រូណាមានខឹងណែអត់មានខឹងកូនណែអត់ខឹងទេមីអូនវាថាម៉ាក់អាយហ្នឹងលោទៅវាអត់ដូចស្អាតតែកណាថាមើលទៅដូចមិនសូវសមហ្មងណែដូចមកខ្ញុំអាយនោះម៉ូតអត់សូវស្អាតទេលំចាស់គ្រូណែណាតែជំនួទី2ចូលនៅវិហរលោភៈមួយចិត្តចូលទី8ណាងាយមួយប៉ុនខ្ញុំបានរកខ្ញុំមកជូនទៅចំការចិត្តមិនចង់ទៅទេតែគាត់ថាទៅតាមផ្លូវនឹងខ្ញុំទៅជូនគាត់ទៅពេលទៅដល់ចំការចិត្តមិនរីករាយសប្បាយទេព្រោះស្បទៅរាល់ថ្ងៃហើយណាឆ្លោចំនួនលេខ3បង8តាមមនោវេទនានិងឧបេក្ខាវេទនាបងណាសូមឆ្លោចំនួនទី4អសង្យតៈទីលោកៈមិនប្រកបដោយធម៌ដូចចង់បានទ្រព្យរបស់គេគិតកម្លាំងរំភៃរបស់ដតីដោយអំពើទុច្ចរិតដើម្បីបានមកជារបស់ខ្លួនបងណាថ្វាយគុំលាបងតែកណាសូមឆ្លើយពោទី5ហ្នឹងកណាអត់បានរៀនទេម្ដងថាឆ្លើយទៅត្រូវខុសទេគុំម្ចាស់ចំណុចទី5ហ្នឹងសួរថាចូលបញ្យលបទដ្ឋានរបស់លោកភៈបញ្យលសូមឆ្លើយថាបញ្យលបទដ្ឋានរបស់លោកភៈហ្នឹងគឺសំដៅទៅដល់អារម្មណ៍ទីហេតុចិត្តការពេញចិត្តតាមរយៈដូចជាស្លិនរស់សម្លេងជាដើមអរគុណបងអញ្ចឹងអាត្មាសរុបនៃមកវិញអាត្មាមានចម្លើយរបស់អាត្មាសង្ខេបមួយដែរអញ្ចឹងញាតិញោមទៀងទាត់ការយល់របស់ញាតិញោមញាតិញោមអាចធ្វើខុសខុសគ្នាពីព្រោះការឧទាហរណ៍វាមិនដូចគ្នាទេស្រ័យលើជីវិតជាក់ស្ដែងអាចឧទាហរណ៍បានរាប់រយរាប់ពាន់នៃតាមគូលោភៈយើងនឹងវាកើតគ្រប់កន្លែងគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនគ្រប់ពេលគឺកើតច្រើនណាក្នុងជីវិតរបស់យើងហ្នឹងអញ្ចឹងយើងពិសោធន៍ឃើញកន្លែងណាជាក់ស្ដែងតាមនឹងអញ្ចឹងតែណាញាតិញោមនេះអាត្មាលើកឧទាហរណ៍នៅក្នុងលោភៈសំណួរទី1លោភៈដួងទី7ទី1គឺអាត្មាលើកឧទាហរណ៍ពីដួងទី7ហ្នឹងឧទាហរណ៍ពីរឿងញាតិញោមប្រើទូរស័ព្ទចាស់ឧទាហរណ៍ថា Samsung ឬក៏ Huawei ឬក៏ iPhone ទូរស័ព្ទហ្នឹងរៀងចាស់ហើយប្រើ 3-4 ឆ្នាំហើយឬក៏ 5-6 ឆ្នាំអីចឹងទៅប៉ុន្តែគុណភាពនៅល្អប៉ុន្តែ
ធម្មតាទូរស័ព្ទតែប្រើច្រើនឆ្នាំហើយយើងមិនទៅរីករាយអីទេប៉ុន្តែមិនមែនជាប់ទេណាតែបាត់ណាបាត់ក៏ Vivo ដែរបាត់ក៏កាត់ຕົកដែរអញ្ចឹងនៅក្នុងទូរស័ព្ទហ្នឹងក៏មានការគិតបែបធម្មតាធម្មតាអញ្ចឹងទៅប៉ុន្តែមានគេមកប្រាប់ថាទូរស័ព្ទថ្មីហ្នឹងល្អចេះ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 ហ្នឹងហើយប៉ុន្តែខ្លួនឯងហ្នឹងគិតថាទេអាឡាអាថ្មីរបស់គេហ្នឹងវាគ្មានដល់បងប្អូនមកចាស់ហ្នឹងពេលដែលញោមគិតដោយការប្រៀបធៀបអញ្ចឹងគិតថាទូរស័ព្ទរបស់គេអាថ្មីហ្នឹងគឺវាមិនល្អដូចខ្ញុំមកចាស់ទេគេអញ្ចឹងណាហ្នឹងហើយអញ្ចឹងក្នុងគណៈពេលហ្នឹងវាចូលនៅក្នុងបើនៅក្នុងការអួត3 9យ៉ាងក្នុងមាននេះ9យ៉ាងមានន័យថាទូរស័ព្ទខ្លួនឯងអន់ជាងគេប៉ុន្តែគិតថាខ្លួនឯងប្រសើរជាងគេរបស់គេអាថ្មីពេលខ្ញុំអត់តានបានសាកអាថ្មីផងណាអត់តានបានចុចរបស់គេផងអត់តានបានសាកប្រើផងមិនដឹងថារបស់ខ្លួនឯងល្អអញ្ចឹងណាហ្នឹងព្រោះមានអ្នកខ្លះអញ្ចឹងឲ្យតែរបស់ខ្លួនឯងគឺល្អទាំងអស់របស់គេយ៉ាងទាំងអស់សម្បីតែងរបស់ថ្មីដូចគ្នាក៏ដែរណាព្រោះអាត្មាជួបអញ្ចឹងជួបមនុស្សទាំងមិត្តភក្តិជាប្រសងគ្នាឯងក៏មានអញ្ចឹងហើយខ្លះជាកំហុសហ្នឹងក៏ធ្លាប់និយាយអញ្ចឹងគឺឲ្យតែរបស់ខ្លួនឯងតែងស្អីល្អទាំងអស់របស់គេយ៉ាប់ទាំងអស់ហ្នឹងហើយមិនថារបស់គេថ្លៃជាងអីយ៉ាងម៉េចគឺថាឲ្យតែរបស់ខ្លួនឯងហ្នឹងគិតថាខ្លួនឯងហ្នឹងគ្រាន់បើជាងគេខ្លួនឯងចេះមើលខ្លួនឯងស្អីស្អីអញ្ចឹងទៅតែអត់បានទៅប៉ះរបស់គេអត់បានទៅសាករបស់គេថារបស់គេនឹងមិនខ្មិចទេប៉ុន្តែក្នុងគំនិតហ្នឹងគឺតែងតែអួតថារបស់ដែលខ្លួនឯងទិញរបស់ដែលខ្លួនឯងបានមកហ្នឹងសិតតែខាន់បើជាងគេទាំងអស់ហ្នឹងហើយតែទាំងអស់ហ្នឹងឯងគឺជាមាសមានណាស់មានណាស់មានចឹងចឹងសម្រាប់រឿងទូរស័ព្ទហ្នឹងក៏អាចបង្កើតជាមានណាស់បានដែរហ្នឹងហើយចំណែកទី2នេះដោយសារអាត្មាទៅសេទៅខ្វះនៃអញ្ចឹងលើករឿងពីលក់ដូរហ្នឹងហើយរឿងលក់ដូរហ្នឹងបើយើងគិតរឿងលក់ដូរនេះយើងអាចនិយាយក្នុងនៃលោភៈដួងទី7វាត្រូវជាងក្នុងនេះណាយើងអាចឧទាហរណ៍ម្យ៉ាងទៀតក្នុងដួងទី7បានឧទាហរណ៍ពីដួងទី7ហ្នឹងតដែលហ្នឹងណាញោមវានេះអាត្មាសរសេរទៅផ្លិចនិយាយពីរឿងអ្នកបបួលហ្នឹងហើយមានន័យថាយើងលក់ដូរហ្នឹងមានភ្ញៀវមកទិញច្រើនណាស់ដាច់ច្រើនតែអញ្ចឹងមានគេមកទៅសាថាអូយបងហាងរបស់បងតកែបងតកែលក់ដាច់ច្រើននេះច្រើនហ្នឹងហើយក៏មានអំណួតខ្លួនឯងទៀតថាអូហ្នឹងអ្នកនៅជុំវិញហ្នឹងលក់មិនដាច់ដូចខ្ញុំទេខ្ញុំតាំងពីដើមមកចេះរកភ្ញៀវចេះអីចឹងទៅចឹងប៉ុន្តែມັນជាសុបាយអីទេដោយសារវាភ្ញៀវមកតែរឿយរឿយហ្នឹងហើយលក់ទៅទៀវលក់អីចឹងតែឧទាហរណ៍ណាហ្នឹងហើយកន្លែងហ្នឹងគឺជាលោភៈដួងទី7បាននេះយើងអាចថាបើកហាងលក់ថ្មីចឹងទៅទៅបើកហាងលក់ថ្មីអត់ចង់ទៅទេដោយសារកន្លែងទីតាំងហ្នឹងមិនសូវល្អអីចឹងទៅហើយស្រាប់តែមានគេបបួលតែលក់បើកហាងទីតាំងថ្មីហ្នឹងចិត្តមិនចង់ទៅទេណាដល់ពេលទៅទៅក៏
ទៅបើកហាងថ្មីហ្នឹងចិត្តអញ្ចឹងទៅទេគេប្រាប់គេណែនាំទៅតំបន់ហ្នឹងគំឃើញអញ្ចឹងតែរស់ស៊ីទៅដាច់ចឹងណាហ្នឹងហើយក៏សឹកចិត្តទៅទៅតាមគេទៅហើយដល់ទៅទៅលក់ដាច់លក់អីណាដល់ពេលទៅទៅវាឃើញជាក់ស្ដែងហ្នឹងវាដីហ្នឹងវាល្អអីចឹងទៅក៏អួតប្រាប់មិត្តភក្តិអីថែមទៀតដែរអាហ្នឹងអាចនៅក្នុងលោភៈដួងទី5-3ហើយបន្តទៅលោភៈដួងទី4និងទី8ខុសគ្នាត្រង់វេទនាប៉ុណ្ណោះឯងណាមួយជាអបេខាមួយជាសោមនស្សអញ្ចឹងយើងធ្វើការប្រៀបធៀបគ្នាអញ្ចឹងតែប៉ុណ្្នឹងឯងហើយលោភៈมันប្រកបដោយធัวហៅថាអធម្មយៈលោភៈហ្នឹងគឺញៀនច្រានញោមឧទាហរណ៍កិត្តិសម្លឹងនំបៃអញ្ចឹងបានរបស់អ្នកដតីអីហ្នឹងក៏នៅក្នុងហ្នឹងហើយហើយនឹងមានរឿងជាច្រើនទៀតដែលយើងបានសន្ទនាពីសប្តាហ៍មុនហ្នឹងច្រើនដែរឧទាហរណ៍ថាលក់ដូររបស់ធម្មតាមិនមែនរបស់ brand របស់អីទេរបស់ហ្នឹងអន់លក្ខណៈធម្មតាហ្នឹងឯងតែខកមកប្រាស់គេថារបស់ហ្នឹងខ្លៃហ่า brand មកពីអាមេរិកមកពីអីអញ្ចឹងទៅប៉ុន្តែពិតរបស់ហ្នឹងរបស់ខ្មែរហើយលក្ខណៈមិនជាល្អណាស់ណាទេប៉ុន្តែក៏ហក់មកប្រាស់គេអញ្ចឹងតែហ្នឹងហើយសំបីអ្នកលក់ទុរេនក៏អញ្ចឹងដែរលបីរឿងទុរេនកពតតាមពិតណាមានទឹកកពតណាអីមកណាតែណែចេះថាដោយសារ brand name កពតហ្នឹងគេថាឆ្ងាញ់អញ្ចឹងទៅឧទាហរណ៍ណាហ្នឹងហើយអញ្ចឹងក៏យកអា brand កពតហ្នឹងមកថាអូសិតកពតហើយសិតតែរបស់ហ្នឹងដាំផ្ទាល់អីជាដើមអញ្ចឹងទៅណាដើម្បីឲ្យអ្នកតេហ្នឹងទុកចិត្តហ្នឹងអាហ្នឹងគឺអធម្មយៈលោកៈហ្នឹងច្រើនមិនខ្វះទេអាត្មាជិះឡានអីក៏អញ្ចឹងកុហកទៅធ្លាប់ទៅទេសនាតាមខេត្តអីចឹងទៅបេនឡានក៏ប្រាប់ថាដឹកគុណតែម្នាក់ទៀតទេពេញដឹកគុណចាំផ្លែតខ្វះតែមួយទៀតពេញហ្នឹងចង់បានមួយអាហ្នឹងលោភៈណាលោភៈឯងមែនតោសៈហើយក៏មែនមហាកុសលដែរនឹងលោភៈកុហកថាខ្វះតែមួយទៅតាមពិតខ្វះមួយណាអង្គុយចាំ3ម៉ោងក៏បានចេញផងបានតែអាត្មាមួយហ្នឹងហ្នឹងហើយអញ្ចឹងអង្គុយចាំគាត់ការតោសៈមួយគាត់នឹងដែរតែតម្រាំតែចាំអញ្ចឹងអង្គុយចាំ3ម៉ោងតម្រាំតែបានចេញឲ្យសួរថាញោមថាខ្វះមួយមកពីមួយមិនតាន់មកដល់កាលណាមានមួយតែមិនតាន់មកដល់តែចឹងទៅផកចឹងឯងពេលខ្លះខ្ជិលសួរសួរទៅក៏កាន់តែកើតបាបច្រើនទៀតជាមួយនឹងយើងហ្នឹងចឹងទៅពេលខ្លះដឹងចរិតរបស់គាត់ចឹងទៅណែខ្ជិលអប់រំចិត្តខ្លួនឯងតើណែហើយក៏មានលុយម៉ៅឡានខ្លួនឯងហ្មងតើចឹងលក្ខណៈហ្នឹងមានន័យថាការកុហករបស់គាត់គឺទង្វើរបស់គាត់ហ្នឹងគឺអធម្មយៈលោភៈនឹងមិនប្រកបដោយធម៌ទេតែយើងថាបានភ្ញៀវ2ប្រាក់2បាន1ប្រាក់1ទៅចាំទៅដល់គុណវកណាទៅបានដល់គុណ1អញ្ចឹងមានតែខុសអីប៉ុណ្ណឹងណាប៉ុន្តែមនុស្សគឺប្រកបដោយលោភៈវិជ្ជាហ្នឹងអញ្ចឹងប្រកបអំពើទុច្ចរិតផ្សេងផ្សេងហ្នឹងព្រោះស្រ័យការកុហកចង់បានមួយចង់បានអីអញ្ចឹងតែនឹងឯងមានច្រើនណាស់នៅក្នុងអធម្មយៈលោភៈសិតទៅលោភៈដែលយើងមិនបានរៀនយើងមិនបានដឹងទេណាទី5តកតងតនឹងបតតឋានអញ្ចឹងពាក្យថាបតតឋានមានន័យថាហេតុចិត្តញាតិញោមអានបតតឋានពាក្យបាលីគឺបតតឋាន
បតថាហ្នឹងប្រែថាហេតុចិត្តអញ្ចឹងលោភៈហ្នឹងมันពេលដែលកើតឡើងគឺក្នុងបតថាហ្នឹងមានអីនេះយើងឃើញពីសព្ទាមុនហ្នឹងមានការឃើញដោយការពេញចិត្តនៅធម៌ទាំងឡាយដែលជាទីតាំងនៃសង្យោជនៈជាហេតុចិត្តអញ្ចឹងនៅពេលដែលជួបអារម្មណ៍ដែលជាទីប្រាថ្នាជាទីពេញចិត្តហើយកិលេសដែលជាសង្យោជនៈហ្នឹងនៅក្នុងសន្តានរបស់យើងដែលមិនទាន់លះបង់ហ្នឹងកាលណាបើមានអារម្មណ៍នេះធម៌ទាំងឡាយហ្នឹងគឺសំដៅលើអារម្មណ៍ទាំងឡាយដែលជាទីពេញចិត្តហើយកិលេសដែលវានៅមាននឹងកើតការពេញចិត្តនៅក្នុងអារម្មណ៍ហ្នឹងហ្នឹងហើយអាសង្យោជនៈដែលជាគ្រឿងចងនៅក្នុងចិត្តរបស់យើងហ្នឹងវានឹងកើតឡើងជាប់នៅក្នុងអារម្មណ៍ហ្នឹងចាប់នៅក្នុងអារម្មណ៍ហ្នឹងដោយជាទីពេញចិត្តអញ្ចឹងតែបងហើយនៅក្នុងយប់នេះអាត្មានឹងបន្ថែមពាក្យសង្យោជនៈបន្ថែមទៀតព្រោះញាតិញោមជាពាក្យបាលីអត់យល់ទេហើយបើយល់តែពាក្យមួយក៏ញាតិញោមអត់យល់បានទលំទលាដែរអាត្មានឹងបន្ថែមនៅពាក្យនឹងញាតិញោមបានយល់ប៉ុន្តែមិនអធិប្បាយច្រើនហ្នឹងក៏មិនយល់តិចតិចទេ